ដូចជានៅក្នុងរឿងរ៉ាវទី9នេះនឹងតាកតួងនឹងទីខកមួយអង្គនឹងលោកស្ដាប់ទៅសម្រាប់ព្រះរហັດទាំងប៉ុណ្ណាគឺព្រានសំណក់នឹងគាត់បដើឆ្កែទៅព្រៃទៅជួបនឹងទីខកប៉ុណ្ណាហើយព្រានហ្នឹងក៏នឹកក្នុងចិត្តហើយថាថ្ងៃហ្នឹងជួបសមណៈហ្នឹងអញសង្ស័យតែរੂសត្វអីម្បានទេហ្នឹងហើយគាត់ចំណាំអញ្ចឹងអញ្ចឹងមែនទេថ្ងៃហ្នឹងក៏រੂសត្វអីអត់បានមែនហ្នឹងហើយតាមពិតវាល្អណាហ្នឹងហើយអត់បានបាណារិបាតហ្នឹងប៉ុន្តែគាត់បើដឹងថាវាបាណារិបាតវាបាបហ្នឹងគាត់សមាធិសិលដែរដូច្នេះបំណងទៅរੂឲ្យវាបានដល់ទៅវាអត់បានគាត់អត់មានគិតរឿងអីជារឿងអីទេគាត់ទម្លាក់ទោសមករកលោកថាមកពីជួបលោកអីអញ្ចឹងហ្នឹងឯងបង្និតឯងចាំអធិប្បាយកន្លែងហ្នឹងមើលវាល្មិចណាលោកមុនបិណ្ឌបាតធម្មតារបស់លោកសោះអីទៅទម្លាក់កំហុសលើលោកហ្នឹងឯងហើយថាប៉ុណ្ណឹងហីទៅត្រឡប់មកវិញជួបលោកតដែលនឹងទៀតមិនដឹងជាវាត្រូវរឿងអីយ៉ាងម៉េចដល់អញ្ចឹងថាតែជួបពីព្រឹកហើយទៅហីទៅឥឡូវមកល្ងាចជួបទៀតអញអត់បានទេអញ្ចឹងដេញលោកហ្មងបើឲ្យឆ្កែឲ្យដេញដេញកាន់ដំពេងដេញលោកស្រែកទៅញោមផងកុំធ្វើអីអាត្មាដឹងទៅពីអំបោលោកហ្នឹងឲ្យឆ្កែដេញលោកភ័យលោកឡើងដើមឈើឡើងទៅបានកពស់មកចង្ហោជាងហ្នឹងឲ្យឆ្កែវាអត់ចេះឡើងដើមឈើដោយខ្លាអីវាឡើងបានតែឆ្កែវាអត់ចេះឡើងហ្នឹងឯងវាអត់មានចេញកញ្ចក់អីជួយណាទាញខ្លួនឡើងអីចឹងទៅទេប៉ុន្តែព្រានហ្នឹងគាត់ថាឡើងក៏ប៉ុណ្្នឹងមិនរួចខ្លួនទេគាត់យកលំពេងចាក់បាតជើងលោកហ្មងទាំងយ៉ាងចាក់ធ្លុះហ្មងណាទាំងចាក់មកខាងធ្លុះលោកយាយលើកឡើងទៅទៅចាក់មកខាងទៀតវាយឹតបតោងលោកដៃតោងអាមេខាងលើវាអត់ឡើងទៅលើរួចទៀតយងខ្លួនចឹងទៅលោកឈឺលោកត្រូវលពេងបាតជើងឈាមហូរមកហ្នឹងមានរមួមអីឈឺដល់ចឹងទៅវាមិនអាចគ្រប់គ្រងចៃវរនឹងបានរវល់តែឈឺចឹងទៅយ៉ាស់ចុះយ៉ៃឡើងទៅរបូតជាពោធ្លាក់មកគ្របព្រានហ្នឹងចឹងវឹបតាំងពីក្បាលមកដល់ចុងជើងហើយស្រាប់តែឆ្កែហ្នឹងវាថាលោកធ្លាក់មកមានអីទុះទៅខំមួយថ្ងៃឯងអត់តាន់មានអីស៊ីផងស៊ីម្ចាស់ហ្នឹងអើហ្នឹងអញស៊ីទៅស៊ីទៅស៊ីទៅថានៅសល់តែឆ្អឹងនៅក្នុងធម្មបទកថាហ្នឹងដល់ទៅនាំគ្នាចេញមកស្រាប់តែមើលទៅឃើញលោកនៅលើដើមឈើឡើយដឹងឆ្កែនោះដឹងថាអូអញស៊ីម្ចាស់ឯងទៅតើអូមើលមុខគ្នារត់ចូលព្រៃទៅចឹងទៅណាហ្នឹងឯងឆ្កែនោះថារត់ចូលព្រៃទៅហើយវិខហ្នឹងលោកឈឺបាតជើងលោកខំមុនមកឈាមរហាច់តាមផ្លូវមកទៅកល់ព្រះរាមាភិហើយលោកគិតថាអីសិលរបស់លោកនឹងសៅមងប្រព្រឹត្តប្រព្រាលលោកអស់ភាពជាសមណៈហើយដឹងអីពីព្រោះដោយសារជីវរលោកធ្លាក់មកគ្របលើព្រានហ្នឹងណា
ចឹងទៅបានជាព្រាននឹងត្រូវស្លាប់ហើយលោកគិតអញ្ចឹងតែទទួលសួរព្រះអង្គគិតពីរឿងសិលសិលរបស់ខ្ញុំព្រះអង្គមិនទៅខ្ញុំព្រះអង្គនៅជាសមណៈទេព្រះអង្គស្រឡាញ់ណាមិនខ្លាចវាបាត់បង់ភាពជាសមណៈនឹងស្រឡាញ់ភ្នោះនឹងណាបានព្រះអង្គថាភិក្ខុគឺសិលរបស់ភិក្ខុនៅល្អណាព្រះអង្គធានាទៅនៅល្អអញ្ចឹងអនៅភាពជាសមណៈល្អណាព្រះអង្គលួងលោមទៀតលួងលោមព្រះអង្គជ្រាបឧបនិស្ស័យរបស់ភិក្ខុនឹងដល់អញ្ចឹងទៅបានព្រះអង្គប្រកាសសម្ដែងថាព្រានហ្នឹងគាត់ធ្លាប់បទុះនឹងក្មេងៗនឹងពីជាតិមុនជាគ្រូពេទ្យហ្នឹងឯងគ្រូពេទ្យខាងជាបាលមើលពោះខំអីអីក៏គាត់ជាចេះជាបាលដែរប៉ុន្តែថ្ងៃហ្នឹងគាត់រੂអីមិនបានទេទៅធ្វើគ្រូហ្នឹងក៏រੂមិនបានដែរអញ្ចឹងទៅគាត់ឃើញក្មេងៗនៅលេងអញ្ចឹងហើយគាត់ដឹងថានៅរន្ធឈើនោះមានពោះអញ្ចឹងគាត់ឲ្យកូនក្មេងលោកថាហ្នឹងសត្វចារកាបោកក្មេងចាំតែដល់ពោះខំទៅគាត់ជាបាលទៅបានប្រាក់ពីម៉ែពីឪក្មេងហ្នឹងណាដល់តែក្មេងហ្នឹងវាលោកពឹបទៅចាប់មកពោះយ៉ៃប្រវត្តទៅវាទៅពាក់កកគ្រូហ្នឹងពោះខំគ្រូហ្នឹងខំគ្រូហ្នឹងមើលខ្លួនឯងមានតន់ណាស្លាប់នៅហ្នឹងទៅហ្នឹងហើយអញ្ចឹងរឿងរ៉ាវហ្នឹងវាមានមកអញ្ចឹងបែរមកជាព្រានសណក់ឈ្មោះកោកៈហ្នឹងអញ្ចឹងទៅបានព្រះរាមវិភាកព្រះអង្គទ្រង់បានប្រកាសសម្ដែងថាយោអបតុតថាសនរសទុសតិសត្ថសបោសសៈអនង្គណសៈតមេវៈពលិងបច្ចេតបាបੰសុខខមោរយជោបដិវេតੰវៈខតតោអង្គសម្ដែងនៅក្នុងសេចក្តីនឹងតែប៉ុណ្្នឹងទេមាននៅក្នុងសក្កិធវៈដែរចឹងគណៈពុទ្ធរិកាហ្នឹងគឺព្រះអង្គទ្រង់ត្រាស់យោអបតុថាសៈនរសៈទុសតិយោនឹងគឺបុគ្គលណាទុសតិនឹងឯងប្រទុះចំពោះអបតុថាសៈនរសៈគឺប្រទុះចំពោះនរៈមនុស្សទៅប្រទុះចំពោះបុគ្គលដែលមិនប្រទុះនឹងឯងដូចជាភិក្ខុអញ្ចឹងលោកអត់មានបន្ទុះជាមួយនឹងព្រាននឹងអត់មានបន្ទុះជាមួយនឹងព្រានសណក់ឈ្មោះកោកៈនឹងអបតុតថាសៈនរសៈហ្នឹងប៉ុន្តែបុគ្គលណាបន្ទុះណាគឺព្រាននឹងឯងទាំងជាអ្នកមានចិត្តបាបកើតឡើងនឹងឯងទៅជាបន្ទុះនឹងភិក្ខុនឹងអញ្ចឹងទៅទាំងដែលលោកមិនបន្ទុះតបតអីសោះហើយថែមទាំងព្រះពុទ្ធអង្គសម្ដែងថាសត្ថសៈបោសសៈអនង្គណសៈគឺជាបុគ្គលដែលបរិសុទ្ធមិនមានទីទួលគឺកិលេសទៀតផងទាំងសត្ថសៈហ្នឹងបរិសុទ្ធណាបោសសៈហ្នឹងគឺសម្ដៅទៅលើភិក្ខុហ្នឹងឯងទាំងគណាហើយអនង្គណសៈហ្នឹងមិនមានទីទួលគឺកិលេសវាជាគ្រឿងរលាក់រដាក់រដប់
ហ្នឹងគឺมันមានកិលេសជាគ្រឿងឲ្យរលាក់នៅក្នុងផ្លូវនៃជីវិតហ្នឹងនឹងឯងហើយព្រះអង្គប្រកាសថាតមេវៈពេលៀងបច្ចេតិបាបੰគឺបាបហ្នឹងរមែងបច្ចេតិហ្នឹងគឺវាបញ្ច្រាស់មកទៀតប៉ុណ្ណាហ្នឹងឯងគឺបដិហើយនឹងអេតិហ្នឹងគឺវាត្រឡប់មករូបបុគ្គលពេលនោះវិញតមេវៈពេលៀងបច្ចេតិបាបੰណាបាបបាបដែលបុគ្គលជាអ្នកទៅបទុះជាមួយនឹងអ្នកដែលមិនបទុះហ្នឹងអាហ្នឹងបាបឯណាហ្នឹងឯងយោទុះសតិហ្នឹងហ្នឹងឯងទៅបទុះអញ្ចឹងអាហ្នឹងវាបាបឯបាបទៅវាត្រឡប់មករោអ្នកដែលបទុះហ្នឹងវិញបានព្រះអង្គប្រៀបថាសុខមោរយោបដិវេតੰវៈខតោគឺដូចជាខតោបុគ្គលបាចនៅសុខមោរយោធូលីដល់ល្អិតគឺបាចនៅធូលីដល់ល្អិតបដិវេតੰវៈហ្នឹងឯងគឺបញ្ច្រាស់ខ្យល់ចឹងបដិវេតੰគឺថាបញ្ច្រាស់ខ្យល់បាចធូលីដល់ល្អិតបញ្ច្រាស់ខ្យល់គឺធូលីហ្នឹងវាជះមករស់អ្នកបាចហ្នឹងវិញហ្នឹងឯងអ្នកដែលបទុះហ្នឹងអញ្ចឹងចឹងបាបដែលធ្វើទៅរកបុគ្គលដែលជាសមណៈជាបព្វជិតដែលលោកមិនបទុះហ្នឹងហ្នឹងឯងដែលលោកបរិសុទ្ធมันមានទីទួលគឺកិលេសហ្នឹងបាបហ្នឹងវាបញ្ច្រាស់មករោអ្នកដែលបទុះអ្នកដែលប្រព្រឹត្តបាបហ្នឹងវិញព្រះអង្គទ្រង់ប្រកាសសម្ដែងព្រះគាថាហ្នឹងឯងចឹងឲ្យទីខុហ្នឹងដែលនៅរបួសនៅឈាមនៅអីហ្នឹងរុំបាតជើងរុំអីត្រូវដោយលំពេងចឹងលំពេងសម្រាប់គប់សัตว์ឲ្យទៅចាក់បាតលោកហ្នឹងហើយពេលហ្នឹងលោកក៏សម្រេចព្រះរហត្តទៅចឹងគាត់ណាស់បានសម្រាប់នៅគុណដ៏ពិសេសគួរឲ្យយើងដែលបានទេចអជាមួយនឹងគុណដែលណាទីខោលោកបានសម្រាប់នឹងឯងដោយសារស្ដាប់ពគាថានឹងណាយោអបតុទ្ធាសៈនរិសៈទុសតិសត្ថាសៈបោសាសៈអនង្កណាសៈតមេវពេលៀងបច្ចេតបាបੰងសុខមោរជោបដិវេតੰវៈខតោក៏ណាស់ណាស់ហ្នឹងបុគ្គលណាដែលបទុះទៅរកបុគ្គលដែលមិនបទុះជាបុគ្គលដែលបរិសុទ្ធមិនមានទីទួលគឺកិលេសបាបរមែងបញ្ច្រាស់មករកបុគ្គលពេលងងក្រៅនោះឯងវិញដូចជាបុគ្គលបាចនៅទូលីដល់ល្អិតបញ្ច្រាស់ខ្យល់ដូច្នោះឯងហ្នឹងឯងហ្នឹងរឿងណាក្នុងបាបវៈទី9ហ្នឹងហើយទី10គឺតេតួងនឹងបទេរតេសៈជាមួយនឹងជាអង្កែវកណាជាងឆ្នៃកែវហ្នឹងក្នុងកាលនោះរាជបរោះប្របាទបសេនតិកោសលក៏បាននាំយកកែវឲ្យជាងនឹងឆ្នៃហើយគាត់កំពុងតែកាប់សាច់អីអីនឹងឯងឈាមប្រឡាក់ដៃអីអីចឹងហើយគាត់ក៏ទៅទទួលកែវហ្នឹងនឹងឯងទុកបបចឹងទៅហើយក៏ចូលទៅលាងដៃដល់ទៅអញ្ចឹងគ្រៀលវាទៅរោសាច់ហ្នឹងវាទៅថាហ៊ូទៅចូលអាដុំកែវហ្នឹងលេបចូលទៅវាប្រឡាក់ឈាមវាធំក្លិនឆ្អាបអីអីនោះហ្នឹងហើយហើយដល់ឈាមកែវត្រឡប់មកវិញរោកែវអត់ឃើញរោសាក់សួរវធិរតេសៈទៅលោកមិនបានពោលថាគ្រៀលហ្នឹងលេបទេបបលោកប
្រាប់តែគ្រៀលនឹងលេបលោកឃើញលោកឃើញបើប្រាប់ទៅកាត់មុខតែសម្លាប់គ្រៀលនឹងហើយនឹងឯងអញ្ចឹងទៅលោកថាអាត្មាអត់បានយោអត់បានយោនៅកៅនឹងទេគាត់សួរក្រែងលោតថាលោកយោណាពីព្រោះមានអ្នកណាទៀតអត់មានមនុស្សណាទាំងអស់អញ្ចឹងទៅហើយជាងកៅនឹងភ័យព្រោះសម្បត្តិរបស់ព្រះរាជាដល់អញ្ចឹងទៅចិត្តតែសម្លុតលោកអញ្ចឹងទៅថាលោកអ្នកយោនឹងឯងបំរើលោកអស់12ឆ្នាំហើយនៅតែអត់ទុកប្រតិយលើលោកវាភ័យទេភ័យគ្រប់សង្កត់ទៅវាវែងអស់ក៏វាយធ្វើបាបទេរៈទេសៈនឹងឯងចឹងធ្វើទរណកម្មយកព្រាត់មរិតបសីស័កលោករិតដោយកូនកំព្រានឹងមូលលោកចេញឈាមតាមប្រណេតតាមច្មោះតាមតិចតាមមាត់ហើយភេយានឹងយំថាកុំឲ្យធ្វើបាបលោកម្ចាស់លោកម្ចាស់លោកមិនយល់ទេអីអីចឹងភេយានឹងបកកមិនក៏ប្តីមិនស្ដាប់នឹងអញចង់វាយទាំងភេយាទៀតព្រោះខឹងហើយភ័យជាមួយខឹងហ្នឹងចឹងគឺដោយសារថានៅមានចិត្តបាបនឹងចិត្តវង្វេងទៅហ្នឹងរឿងបាបតែវាកើតមានអញ្ចឹងដែលគួរឲ្យយើងភ័យខ្លាចគ្រប់សភាពនៃបាបទាំងលោភៈក៏ដោយចឹងវាអាចនាំឲ្យប្រព្រឹត្តបាបកម្មដោយលោភៈហ្នឹងឯងដូចនន្ទមានុបអីអញ្ចឹងទៅបទុះអបលវណ្ណាអីអញ្ចឹងទៅរឿងលោភៈអីតោសៈដូចជាព្រានកោកៈអីហ្នឹងអញ្ចឹងទៅហើយដូចជាជាងកៅអីហ្នឹងតោសៈចំទៅតាមងចឹងអញ្ចឹងបានយើងមិនគួររក្សាតោសៈអីទុកដើម្បីធ្វើឲ្យយើងក្រំបើរឿងអីទេកុំទុកថានឹងធัวថោកធัวខ្មាំងធัวសត្រូវពួយពងអនន្តរិយកម្មហ្នឹងឯងការប្រព្រឹត្តអនន្តរិយកម្មហ្នឹងដោយតោសៈហ្នឹងហ្នឹងឯងយើងវាមិនដល់កម្រិតប្រព្រឹត្តអនន្តរិយកម្មមេត្តធិបតិធិប៉ុន្តែតោសៈកើតឡើងដឹងថានឹងគឺត្រូវតែគ្រប់សង្កត់កំចាត់បងកុំឲ្យវាប្រើកាយវាចាប្រើចិត្តឲ្យយើងគិតទៅឲ្យអ្នកតន្ត្រីវិញ្ញាឲ្យអ្នកតន្ត្រីស្លាប់អីអីចឹងទៅដោយគំនិតដែលយើងស្អប់ជាមួយអ្នកតន្ត្រីអីអីហ្នឹងវាគួរឲ្យយើងរង្គៀសណាវាយើងគិតឲ្យគេវិញ្ញាគិតឲ្យគេសាបសូនបាត់បង់ប្រយោជន៍សេចក្តីសុខអីចឹងទៅយើងត្រេកអររីករាយអីហ្នឹងគឺកុំឲ្យគំនិតអាក្រក់ហ្នឹងជាធัวថោកហ្នឹងកើតក្នុងចិត្តសន្តានរបស់យើងប៉ុន្តែទីព្រោះសេចក្តីក្រោតហ្នឹងគឺក្នុងសត្វទេឆាមក៏មានដែរក្នុងមនុស្សពេលល្ងងខ្លៅមិនបានសិក្សារៀនសូត្រមិនបានអប់រំអីក៏មានដែរអញ្ចឹងយើងកុំឲ្យកំទ្រួបាបអកុសលអីទាំងអស់ហ្នឹងឆាប់រងាប់វាដោយអំណាចនៃការឲ្យអភ័យសន្តោសប្រុសប្រណីចម្រើនមេត្តាពិចារណាឃើញទោសនៃសេចក្តីក្រោតហ្នឹងគឺកុំធ្វើតាមសេចក្តីក្រោតបញ្ញត្តិពិចារណាឃើញទោសនៃសេចក្តីក្រោតឃើញដុតពិភពលោកដោយសារតែសេចក្តីក្រោតហ្នឹង